បាទសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel KonKhmerPC នេះគឺជា Channel ថ្មីរបស់ខ្ញុំសូមកុំភ្លេចចុច Subscribe ម្នាក់មួយថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបបើកនិងរបៀបបិទ Computer ឲ្យបានត្រឹមត្រូវទី1ទាក់ទងទៅនឹង Desktop គឺយើងត្រូវបើក CPU មុនយើងស្វែងរកbutton Power មកហើយចុចបើកវាទៅបន្ទាប់មកទៀតគឺយើងទៅបើក monitor របស់យើងស្វែងរក power button ដូចគ្នាយើងចុចបើកមកតមកវានឹងដំណើរការឲ្យយើងហើយចំណែកចំពោះ laptop វិញគឺយើងត្រូវរក power button ដូចគ្នាតាម laptop មួយចំនួនគឺវានៅខាងឆ្វេងដៃនៅជិត escape ហើយនឹងតាម computer មួយចំនួនគឺវានៅលើ key តែម្ដងគឺយើងចុច key power នេះទៅវានឹងធ្វើការបើក computer ឲ្យយើងហើយអានឹងចំពោះការបើកចំពោះរបៀបបិទគឺមាន2ប្រភេទទី1 shut down និងទី2 restart យើងធ្វើការ shut down នៅពេលដែលយើងឈប់ប្រើ computer មានន័យថានៅពេលដែលយើងឡើងត្រូវការប្រើវាទៀតហើយគឺយើងបិទ shut down វាទៅចំណែក shortcut key គឺយើងប្រើ Alt F4 អានឹងពេលយើងចុច Alt F4 ទៅយើងនឹងចេញ shut down ឲ្យយើងហើយយើងចុច OK តមកវានឹងបិទហើយចំពោះ button បើកនេះបើសិនជាយើងប្រើសម្រាប់ការបិទជាញឹកញយវាអាចបណ្ដាលឲ្យខូច computer ឬ laptop របស់យើងបានដូចនេះខ្ញុំសូមសំណូមពរឲ្យយើងបើកបិទ computer ឲ្យបានត្រឹមត្រូវគឺថានៅពេលដែលយើងឈប់ប្រើវាហើយគឺយើងត្រូវ shut down ទៅជាការស្រេចចំពោះ restart វិញគឺយើងប្រើនៅក្នុងករណីពិសេសមួយចំនួនដូចជានៅពេលដែលយើង update Windows នៅពេលយើង update រួចហើយគឺយើងត្រូវ restart ឬ reboot ដើម្បីឲ្យ computer នឹងរៀបចំ driver ឬ file ផ្សេងឲ្យបានត្រឹមត្រូវមួយទៀតគឺយើងប្រើនៅពេលដែលយើងក្រោយពេលដំឡើងកម្មវិធីណាមួយចំពោះកម្មវិធីមួយចំនួនតូចគឺមិនទាមទារឲ្យ restart ទេប៉ុន្តែមានកម្មវិធីមួយចំនួននៅពេលដែលយើងដំឡើងរួចហើយវាទាមទារឲ្យយើង reboot វាចេញជាសារថាឲ្យយើង reboot ឬ restart ដើម្បីប្រើប្រាស់កម្មវិធីនឹងឲ្យបានពេញលេញត្រឹមត្រូវមួយទៀតក្នុងករណីដែល computer យើងប្រើទៅគៀកឬក៏ដើរយឺតខុសពីសពដងយើងអាចចុច restart បានចំពោះ laptop គឺយើងអាចចូលមកខាងគៀននេះយើងរកពេលsetting បន្ទាប់មក power ហើយចុច restart ជាការស្រេចមួយទៀតយើងអាចចុច Alt F4 ហើយបន្ទាប់មកទៀតយើងចុចសញ្ញាព្រួយឡើងចុះស្វែងរកពាក្យ restart តមកចុច OK ជាការស្រេចមួយវិញទៀតបើសិនជា computer យើងគៀងថាចុចឡើងកើតហើយយើងអាចចុច Alt Control Delete មកនោះវានឹងធ្វើការ restart ដោយស្វ័យប្រវត្តិតែម្ដងបាទចំពោះវីដេអូនេះក៏ដល់ទីបញ្ចប់សូមកុំភ្លេចចុច Subscribe ម្នាក់មួយសូមអរគុណសម្រាប់ការទស្សនា